សួរអស់លោកអ្នកទទួលសេចក្ដីជូននេះគឺជាកັບផ្សាយរបស់ My TV តាមរយៈកម្មវិធី Mr. and Miss Talk Show បាទនៅថ្ងៃទឹកបានជួបគ្នាជាបន្តផងដែរសប្ដាហ៍នេះយ៉ាងម៉េចដែរសុខសប្បាយចាសប្បាយចិត្តខ្លាំងណាស់ជាពិសេសឲ្យតបានមក My TV ចាទៅបីជិះពេលខ្លះមានការនឿយហត់បន្តិចក៏ដោយប៉ុន្តែមិនថយទេយើងបានថយយើងបានលុយហើយនៅពេលដែលយើងបានល្បីហើយគេខៃ event ក្រៅបានលុយទៀតគេថាវិធីកោពីអ្នកហ្នឹងតបុយហើយសិនណាសាច់យើងលុយក្នុងប៉ោស្រាញ់លុយខ្លាំងណាស់ពីអ្នកហ្នឹងត្រូវហើយពួកយើងធ្វើការពីកម្លាំងយើងបានលុយយើងមានមោទនភាពចាហើយអ្វីដែលសំខាន់គឺយើងធ្វើអំពើល្អដែលឲ្យទស្សនិកជនទទួលបានភាពសុខស្រួលតាមរយៈការផ្សាយរបស់យើងលោកអ្នកគាត់បើកមៃទីវីព្រៀមក៏តាពីថាអញ្ញឹមសាច់សុខស្រួលទៅបីជាក្នុងចិត្តពិបាកយ៉ាងណាក៏ដោយបាទអញ្ចឹងទៅគឺជាមុខរបរមួយដែលបានបនច្រើនបាទចាលោកអ្នកបាទនៅក្នុងវគ្គទី1នេះMiss Photo City គាត់នឹងណែនាំតារាគុនរបស់យើងជាដឹងថាតើនៅក្នុងសប្តាហ៍នេះតារារូបណាគឺចូលក្នុងកម្មវិធីយើងឯងដូច្នេះ Rolin គាត់នឹងណែនាំតបោគេមិនថាគឺជាកណ្ដឹងយកចាំគឺធ្វើស្ទីលរបៀបតារាហ្នឹងសំលោករស័កទីចូលរួមទីទាំងអស់គ្នានេះខ្ញុំហើយតើបីមិនទីទេប្រដឹងហើយសុខសុខសบายសบายសុខសบายចឹងធ្វើម្ដងទេមានតែគាត់ទេតែបើជាប្រិយភាពគឺធម្មតាធ្លាក់ចុះចាឡើងរហូតខ្ជូតខាងខ្ជូតគឺខាងជូនខាងគាត់ហ្នឹងឯងអូនសេម្នាក់ហ្នឹងខ្ជូតមែនតើនៅក្រៅគេមកខ្ជូតទៀតតែបើថាសบายវិញអត់ចង់ឲ្យយើងទៅផ្ទះហេសអរិយនិយាយមែនតារារូបហ្នឹងបើខាងអ្នករៀបចំ event ទៅគេសบายអីហ៎គាត់ជាអ្នកប្រកាសត្រូវគាត់ប្រកាសឲ្យគេសบายចាឥឡូវនេះចង់ដឹងថាជាអ្នកណាសូមទស្សនាជាបន្តទៀតសូមជម្រាបសួរទស្សនិកជនអរជីមេត្រីកម្មវិធីចារីត្រីកំសាន្តបានមកជួបលោកសេរីការសាជីថ្មីម្ដងទៀតហើយចាតាមពេលវេលាម្ដងដដែលមានផ្សាយជូននៅរៀងរាល់ចាម៉ោង 5:30 ចារហូតដល់ម៉ោង 8:00 ជប់នៅរៀងរាល់ថ្ងៃផ្សាយចាឥឡូវនេះចាដោយសារភីកចាស្រីរបស់យើងនៅវិធីការប្រុសចាក៏បានមកនឹងខ្ញុំចាគឺមកចាធ្វើវិធីការតែម្នាក់ឯងទេចាដែលដរាចាអត់មកហើយណាជំនៀងចាអញ្ចឹងបើនិយាយជំនៀងមកចានេះខ្ញុំតែជីជីជាម្នាក់ឯងចាកុំភ្លេងចាមិនអាចខ្វះណាម្នាក់สำนาวสักดาวแต่สูงต้นกว่าใส่ก็พอใจบ้องกับไม้ตรีกับมาในป้องชบเฉียงไงทีวีก็เอาประตูได้จะให้ผมล้างมาตัวฮันนี่แหละจักใจมันดันละไตหลังซุ่มเนาะต่อไปตัวสนามมาอยู่จริงๆเป็ดไปเจอตัวจ้าจ้าจ้าให้เป็ดไปเจอตัวนี่จ้าจ้าจะเป็นตัวจ้าจะเป็นตัวงามขันงามใจไปปีไปชุดน้ำไหมสบายเลยอ๋อคนบังโรลินเธอทำไมอับตาแล้วจีไอเธอสิ้นใจกำทีเตะกำซานไปบักบานเหมืออ๋อเตะเข้ากับปะตะบุยตะหลันแม่นกำแต่ตาซอซอตะหลันตาซอซอยแล้วจีไอจะไปเหมือซอซอជំរាបសួរណាបុយបងសោះច្រើនណែនាំបងឃីវសានសនាមើលឃីវសានសនាឃីវសានសនាឃីវសានសនាចាអូចាំប៉ិតមកបើយើងឧស្សាហ៍លៀបដាតចេញមកក្រៅពេកចាចាធ្វើឲ្យចាដូចថាការនិយាយទៅគឺមានអសរសាចាធ្លាប់ហៀនអង់គ្លេសចឹងសូមឲ្យអ្នកគ្រូបង្រៀនមើលដូចថាបង្រៀនកូនសិស្សជាភាសាអង់គ្លេសអីពីឲ្យបញ្ចេញសំឡេងមួយមួយច្បាស់ Yeah snake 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 suck what suck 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 not her okay h អូព្រៀងពាក្យបងអត់ខ្វក់ខ្វក់ម៉េ no suck such crocodile មកមកបងឥឡូវតុកឥឡូវឥឡូវ crocodile no crocodile who តាបុយដែរមកគេកំពើគេចង់ឲ្យនិយាយអង់គ្លេសដូចគ្នានេះជីឯតុងបរោះនិយាយតុងមកចាប់ពីកម្មវិធីយងរដងអី don't lie you don't talk to me okay I don't want to talk with you okay តាបុយ talk with me ហើយមកថាណា talk with me មើលចូលសាច់រឿងមែនតើអីគេណាគេបោះ Facebook ថាបុគ្គលិកស្អី company we me អីហ៎ហ្នឹងហើយហ្នឹងគេលក់ផលិតផលចាអនឡាញផលអនឡាញតោះដល់ឥឡូវតាលក់ផលិតផលគេត្រូវតែប្រម៉ូតតាម Facebook ហីចាគេបោះថាក្រុមហ៊ុនយើងខ្ញុំត្រូវការបុគ្គលិកគេបោះថាម៉េច Man over company need អីបុគ្គលិកអីចឹងណាចា company we me company we me ក្រុមហ៊ុន company ក្រុមហ៊ុន we យើង me ខ្ញុំ company we me
ចា៎ក្រុមហ្នឹងអើបុកលឹងឡើយដេញចេញមកឥឡូវដេញចេញមកដែរហើយបងបងថ្លៃ Prada expensive open car to you yellow open car បាទទៅអ្នកលឿងបាទឡានទៅអ្នកលឿង one more when I'm on the bed sleep play sell go អើមួយទៀតនៅលើក្រែគេលេងលេងលក់ទៅអូកែមកអីមួយទៀត baby one more time ចា baby one more time តើបើចិត្តនិយាយចឹងបាទអីកែហ្នឹងអីកែហ្នឹងហ្នឹង baby one more time អីចង់មួយទៀតចាហើយមួយទៀតតែមួយទៀតដូចថាតើបើគាត់ជួយចិត្តញ៉ាំស៊ុបចឹងណាចាទៀត double តែពេលចឹងគាត់ជួយចិត្ត double ចាចំណាយតែក្នុងកម្មវិធីតែមិនដាក់ញ៉ាំរៀទៀតឲ្យមកវាយាយអូនឆាប់ស្គមតែប៉ុន្តែបើចង់ឲ្យអូនឆាប់ស្គមប៉ុន្តែចង់និយាយថាយើងទាំងថ្ងៃនេះបួននេះយើងស្លៀកតែស្លៀកឈុតខ្មៅខំតែនេះខ្ញុំខំស្លៀកខ្មៅតែដូចទីងមោងខ្ញុំគេស្លៀកខ្មៅតែតែបើមានសុខារីរីមកជីអីប្រកែថ្ងៃនេះខ្ញុំអត់ខឹងទេព្រោះអីកម្មវិធីអត់ខឹងរងថ្ងៃហៅហៅមកចឹងណាអត់ខឹងទៅបីធ្វើតម្រាប់តាមអីក៏ដោយព្រោះយើងបានលុយតែធ្វើតម្រាប់តាមខ្ញុំនៅក្រៅខ្ញុំឆ្ងាញ់ណាខ្ញុំត្រូវស្លូតទេកុំធ្វើតម្រាប់ត្រឡាញ់តាមខ្ញុំទៀតណាបងរ៉ូលីនចានេះខ្ញុំសុំទោសដោយសារកម្មវិធីនេះតម្រូវអូយអង្វិលមកតម្រូវឲ្យនេះណាឥឡូវគេស្រត់ឯងមកជាកាត់ទេខ្ញុំមិនបានទេណាអូឯងបដៃទៀតណាញ៉ែងដាក់ញ៉ែងមកទៀតឥឡូវតែដើម្បីបង្កើតមិត្តភាពឡើងវិញសុំជួយភ្លេងមកបាត់ក្រុមដូចគ្នាជីជីរ៉ូលីន1 2 3 4Yo, yo, baby. Yeah, this is over party. ចាំតោះយើងវាយយើងវាយមកបាទដល់កូនជុកនេះវាក្រៃជាមតអនុញ្ញាតសម្រាប់មួយផ្លេសសិនសូគំយកគំរូតាមទាំងអស់គ្នា